អរគុណត្រឡប់មកទៀតហើយជាមួយនឹងវីដេអូថ្មី Big Money Cake អូខេថ្ងៃនេះខ្ញុំមក review តាក់ទងជាមួយនឹង app Snout ទៀតដោយសារមានសមាជិកគាត់ឆាតមកសួរខ្ញុំច្រើនតាក់ទងជាមួយនឹង app Snout នេះដោយសារម្សិលមិញនេះគឺយើងដកលុយអត់បានហើយទិញកាតទូរស័ព្ទក៏អត់បានដែរត្រូវទេប៉ុន្តែថ្ងៃនេះគឺអាចទិញកាតទូរស័ព្ទក៏បានដកលុយក៏បានដែរដោយសារម្សិលមិញ app Snout គាត់ update អូខេហើយសំណួរដែលធំជាងគេបំផុតនោះគាត់មានសំណួរមួយសួរថាតើធ្វើមិនបានឲ្យខ្ញុំនឹងឲ្យខ្ញុំនឹងរកលុយជាមួយនឹង app Snout បានច្រើនដូច account របស់ខ្ញុំដែរអូខេអញ្ចឹងខ្ញុំចង់និយាយថាតាក់ទងជាមួយនឹងការរកលុយបានច្រើនជាមួយនឹង app Snout នេះគឺអ្នកទាំងអស់គ្នាត្រូវតែធ្វើជាលក្ខណៈថាបើកចិត្តឲ្យទូលាយហើយត្រូវតែស្វែងរកអតិថិជនឲ្យ app Snout វិញបានន័យថាអ្នកទាំងអស់គ្នាត្រូវតែ invite friend ឲ្យ app Snout នេះចូលលេងឲ្យបានច្រើនឲ្យសមាជិកចូលលេង app Snout នេះបានច្រើនគឺអ្នកទាំងអស់គ្នាទទួលបានបណ្ដឹងបានច្រើនអូខេហើយតាក់ទងជាមួយនឹងការ invite friend គឺភាគច្រើនខ្ញុំឃើញសមាជិកច្រើនចូលចិត្តនិយាយថា copy លេខកូដលេខយកលេខកូដរបស់ខ្ញុំយកលេខកូដរបស់ខ្ញុំអញ្ចឹងណាប៉ុន្តែប្រសិទ្ធភាពគឺអត់សូវមានច្រើនដូចយើងអ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាចែក link នៅក្នុងបណ្ដាញសង្គមឬក៏ share link នៅក្នុង chat ឬក៏ចែករំលែកទៅដល់អ្នកដែលអ្នកទាំងអស់គ្នាស្គាល់ទេអូខេអញ្ចឹងតាក់ទងជាមួយនឹងការ invite friend គឺអ្នកទាំងអស់គ្នាចុចចូលទៅពាក្យ invite friend មួយនេះណាគឺអ្នកទាំងអស់គ្នាទៅចូលទៅលើពាក្យ invite friend នេះហើយអ្នកទាំងអស់គ្នាមានឃើញ invite friend លីអត់ខាងលើនេះគឺអ្នកទាំងអស់គ្នាចុចពាក្យ invite friend នេះមកណា invite friend គឺវាមានប្រសិទ្ធភាពជាងឲ្យគេ copy លេខកូដពីព្រោះថា copy លេខកូដហ្នឹងគឺគេចូលទៅ download នៅក្នុង Play Store និងក្នុង App Store download app ហ្នឹងមកហើយគេចុះឈ្មោះតាម Facebook ចុះឈ្មោះតាម Facebook ហើយបានគេវាយលេខកូដចូលតាមក្រោយប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នា invite friend ទៅតាមរយៈ link គឺបានន័យថានៅពេលដែលគេចូលទៅក្នុងតាមរយៈ link គឺគេអត់បាច់វាយលេខកូដទៀតទេគេគាត់ណាចូលឈ្មោះតាមរយៈ link គេវាយតែលេខទូរស័ព្ទចូលទៅគេនឹងភ្ជាប់ direct មកអូខេអញ្ចឹងវាមានប្រសិទ្ធភាពជាងនៅក្នុងការ invite friend ដែលគេវាយលេខកូដអូខេសម្រាប់ខ្ញុំគឺខ្ញុំបោះលេងបានច្រើនមែនតើដល់ពេលអញ្ចឹងទៅគឺមានសមាជិកលេងបានច្រើនអូខេអញ្ចឹងយើងតែដឹងថាចំនួនថ្នោតដែលយើងឲ្យ invite friend មួយថ្ងៃ10នាក់បើសិនជាអ្នកនរអ្នកនាង invite បាន10នាក់គឺស្មើនឹងទឹកលុយ10ដុល្លារត្រូវទេអូខេអញ្ចឹងអ្វីដែលល្អនៅក្នុង app ថ្នោតនោះគឺការអានព័ត៌មានការកំសាន្តការឲ្យរួមទៅគឺមានច្រើនទៀតណាអញ្ចឹងយើងអាចចែកលំរែកព័ត៌មាននេះទៅដល់អ្នកដែលចង់អានព័ត៌មានឲ្យទៅដោះដូរពីការអានព័ត៌មានមួយចំនួនមកអានព័ត៌មានថ្នោតឲ្យបានទទួលបានលុយឲ្យទទួលបានបទពិសោធន៍ថ្មីទៀតអូខេអញ្ចឹងយើងចុចទៅលើពាក្យ invite friend មកអ្នកនរអ្នកគ្នាស្ទាក់ទៅក្នុងបណ្ដាញសង្គមមកអូខេនេះគឺជា account Facebook របស់ខ្ញុំឥឡូវខ្ញុំ share មកក្នុងបណ្ដាញសង្គមមួយមកណាខ្ញុំ share ទៅហើយបន្ទាប់ពីអ្នកទាំងអស់គ្នា share ហើយគឺអ្នកទាំងអស់គ្នាអាចចូលទៅក្នុងបណ្ដាញសង្គមរបស់អ្នកទាំងអស់គ្នាបានណាចូលមកគឺនៅពេលដែលចូលហើយគឺអ្នកទាំងអស់គ្នាមកស្វែងរក app Snout របស់អ្នកទាំងអស់គ្នាអូខេឥឡូវខ្ញុំចូលទៅក្នុង profile របស់ខ្ញុំសិននេះនេះគឺ app Snout ណានៅខាងក្រោមនេះនេះគឺ app Snout របស់អ្នកទាំងអស់គ្នាអញ្ចឹងគឺអ្នកទាំងអស់គ្នាមិញដែល share ពី app Snout ចូលមកក្នុង Facebook នេះគឺចូលនៅកន្លែងនេះអញ្ចឹងអ្នកទាំងអស់គ្នាគាត់នឹងចុចពីលើពី app Snout នេះមកនេះគឺជា link អ្នកទាំងអស់គ្នា invite friend បានន័យថាវាមានប្រសិទ្ធភាពខ្ពស់មែនតើគ្រាន់តែអ្នកទាំងអស់គ្នាឲ្យគេចូលមកដល់គ្រាន់តែវាយតែលេខទូរស័ព្ទគឺអ្នកទាំងអស់គ្នាអាច invite friend បានហើយត្រូវទេអូខេអញ្ចឹងអ្នកទាំងអស់គ្នាចូលមកខាងលើនេះណាបតុងខាងលើនេះចុចបតុងខាងលើនេះមកចុចយកពាក្យ copy link ហើយ link នេះគឺអ្នកទាំងអស់គ្នាអាចចែកចាយទៅក្នុងបណ្ដាញសង្គមចែកចាយទៅតែតាមប្រព័ន្ធបណ្ដាញសង្គមផ្សេងៗតាមឆាតតាមអីឬក៏តាមកន្លែងណាក៏បានដែរឲ្យតែអ្នកនរអស់គ្នាចង់ copy ទៅអូខេឥឡូវខ្ញុំមក test ជាមួយនឹងក្រុមលុយ online របស់ខ្ញុំអូខេយើងនឹងផាសដែរអូខេនេះគឺជាលេខកូដរបស់អ្នកទាំងអស់គ្នាឃើញទេគ្រាន់តែគេចូលមកដល់គ្រាន់តែគេចុចតាមរយៈនេះទៅចុចទៅគេនឹងក្លាយទៅជាសមាជិករបស់អ្នកទាំងអស់គ្នាភ្លាមតែមួយរំពេចមកគ្រាន់តែគេវាយតែលេខទូរស័ព្ទមកអូខេវាពិតជាល្អមែនតើនៅក្នុងការលេងជាមួយនឹង app Snout មួយនេះ
ហើយការ share បែបនេះគឺមានប្រសិទ្ធភាពនៅក្នុងការឲ្យអ្នកទាំងអស់គ្នា invite friend បានន័យថាណែនាំមិត្តភ័ក្តិឲ្យចូលលេង Upnaut ឲ្យបានកាន់តែច្រើនជាជាងបានន័យថា wild lake code អញ្ចឹងព្រោះថា wild lake code លុះត្រាតែគេ download app ហ្នឹងហើយគេ connect មួយ Facebook ហើយគេត្រូវស្វែងរកកន្លែងកញ្ចប់ lake code ហ្នឹងហើយគឺ wild lake code ទៀតអញ្ចឹងអាចនឹង you ឬក៏សមាជិកយើងមួយចំនួនគាត់រក wild lake code ហ្នឹងអត់ឃើញទៅក៏គាត់អត់បាន wild អញ្ចឹងណាអូខេអញ្ចឹងចំពោះការ invite friend គឺខ្ញុំសង្ឃឹមថាអ្នកនរគ្នាយល់ហើយបើសិនជាខ្វះខាតកន្លែងណាទៀតគឺអ្នកនរគ្នាអាចឆាតក្រុមវីដេអូនេះឬក៏ឆាតមក Facebook ផ្ទាល់ខ្ញុំមកក៏បានដែរអូខេហើយឥឡូវខ្ញុំមក review តទៅជាមួយនឹងការទិញការទូរស័ព្ទគឺ mobile phone recharge អូខេយើងចុចមើលលើ mobile phone recharge នេះមកគឺយើងឃើញនឹងចំនួនទឹកលុយដែលអ្នកនរគ្នាចង់ទិញហើយអញ្ចឹងអ្នកនរគ្នាគ្រាន់តែវាយលេខទូរស័ព្ទរបស់អ្នកនរគ្នាមកអូខេនេះចលេខទូរស័ព្ទឲ្យបងខ្ញុំអញ្ចឹងអ្នកនរគ្នាគ្រាន់តែវាយលេខទូរស័ព្ទឲ្យគ្រាន់តែអ្នកនរគ្នាចុចមកហើយរើសចំនួនរើសនៅក្នុង balance ណាដែលអ្នកនរគ្នាមានហើយអ្នកនរគ្នាចុច pay now បានន័យថាចុច pay now គឺដឹងតែទៅហើយអូខេតែឥឡូវសារឥឡូវខ្ញុំអត់ទាន់ត្រូវការទិញការទូរស័ព្ទទេអញ្ចឹងខ្ញុំអត់ទាន់ទិញទេអូខេអញ្ចឹងគឺតាក់ទងជាមួយនឹង mobile phone recharge នេះគឺការទិញការទូរស័ព្ទគឺមានតែប៉ុណ្្នឹងទេហើយអ្នកនរគ្នាចូលមកកន្លែងដកលុយសម្រាប់តែការដកលុយដកលុយអ្នកនរគ្នាឬក៏ចប់មកក៏ចប់លុយអ្នកនរគ្នាមានប្រមាណដែរថាឥឡូវខ្ញុំមាន6ដុល្លារខ្ញុំអាចឬក៏ចប់4ដុល្លារហើយចុច withdrawal មកគឺដឹងថាដក 100% ហើយព្រោះខ្ញុំបានភ្ជាប់ជាមួយនឹង account វិញហើយហើយអូខេអញ្ចឹងតាក់ទងជាមួយនឹងការ invite friend ការទិញការទូរស័ព្ទហើយការដកលុយគឺមិញនេះគឺខ្ញុំបាន review ហើយឥឡូវយើងមកមើល Upnaut update ចុងក្រោយនេះវិញគឺតាក់ទងជាមួយនឹងព័ត៌មានគឺទម្រង់ព័ត៌មាន update នេះគឺនៅតែធម្មតាឡើយទេគឺអត់ទាន់មានអីផ្លាស់ប្ដូរទេហើយទម្រង់ video ក៏នៅតែដដែលដែរអូខេហើយអ្វីដែលប្លែកនេះគឺ home គឺផ្លាស់ប្ដូរច្រើនពីមុនគឺមានតារាងច្រើនឥឡូវមានសល់តែ8តារាងទេអូខេហើយផ្លាស់ប្ដូរមួយចំនួនអញ្ចឹងណាប៉ុន្តែពីច្រើន up ឬក៏កម្មវិធីឬក៏ website អីក៏ដោយឲ្យតែមានសមាជិកចូលលេងច្រើនចូលមើលច្រើនតែងតែ update ណាដើម្បីតម្រូវចិត្តអតិថិជនដើម្បីតម្រូវចិត្តអ្នកអានតម្រូវចិត្តអ្នកមើលដើម្បីឲ្យស្រួលនៅក្នុងការអ្វីដែលមើលទៅឲ្យកាន់តែស្រួលជាងមុនហើយនឹងងាយស្រួលណាអូខេអញ្ចឹងតាក់ទងជាមួយនឹង Upnaut នេះគឺអត់មានអី review ជាទេគឺមានតែប៉ុណ្្នឹងទេគឺទី1មានការ copy link ឲ្យ invite friend ដើម្បីឲ្យមានប្រសិទ្ធភាពខ្ពស់នៅក្នុងការ invite friend ហៅគេហៅថាណារហូតមនុស្សឲ្យចូលលេងក្នុងUpnaut ច្រើនទៅដើម្បីអ្នកទាំងអស់គ្នាបានកម្រៃជើងសារអីចឹងណាវាពិតជាល្អពីព្រោះថាយើងបានចែករំលែកនូវព័ត៌មានថ្មីថ្មីដល់អ្នកដែលគេចង់អានផ្លាស់ប្ដូរព័ត៌មានមកអានព័ត៌មានបានលុយវិញអីចឹងណាអូខេហើយទី2គឺការទិញការទូរស័ព្ទលើ mobile phone recharge ហើយនិងទី3លើ withdrawal ការដកលុយអូខេអញ្ចឹងតាក់ទងជាមួយនឹងវីដេអូមួយនេះគឺអត់មានអីច្រើនទៀតទេមានតែប៉ុណ្្នឹងទេអរគុណចំពោះការទស្សនាវីដេអូមួយនេះហើយយើងនឹងជួបគ្នានៅវីដេអូថ្មីមួយទៀតអរគុណជម្រាបលា